នៅព្រឹកថ្ងៃអង្គារនេះឧបការីរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកលោកថមម៉ាលីណូស្គីបានចូលទៅគោរពវិញ្ញាណក្ខន្ធលោកកែមលីហើយបានសម្ដែងការសោកស្ដាយចំពោះការស្លាប់របស់លោកបណ្ឌិតកែមលីលោកឧបការីរដ្ឋមន្ត្រីសហរដ្ឋអាមេរិកទទួលបន្ទុកលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងការងារលោកថមម៉ាលីណូស្គីបានសរសេរក្នុងសាររំលែកទុករបស់លោកថាលោកបានសម្ដែងការសោកស្ដាយចំពោះគ្រួសារសពរបស់លោកកែមលីនិងបានគោរពនូវសុចរិតភាពឯករាជ្យភាពនិងសុតិធិនិយមរបស់លោកបណ្ឌិតក្នុងសាររំលែកទុកនោះលោកក៏បានសន្យាថាសហរដ្ឋអាមេរិកនឹងបន្តសហការជាមួយប្រជាជនកម្ពុជាដើម្បីធានាឲ្យមានអនាគតមួយដែលលោកកែមលីចង់បានសម្រាប់យើងទាំងអស់គ្នាលោកកែមលីត្រូវបានខំអានកំភ្លើងបាញ់សម្លាប់កាលពីថ្ងៃអាទិត្យទី10កក្កដាឆ្នាំ2016ក្រោយពីការបាញ់សម្លាប់សពរបស់លោកត្រូវបានតម្កល់ទុកនៅវត្តចាស់ដើម្បីធ្វើបុណ្យតាមប្រពៃណីនិងទុកឱកាសឲ្យសាធារណជនចូលគោរពដល់វិញ្ញាណក្ខន្ធរបស់លោកបើតាមគណៈកម្មការបុណ្យសពអះអាងថាសពលោកកែមលីនឹងដង្ហែទៅបញ្ចុះនៅស្រុកកំណើតរបស់លោកក្នុងស្រុកត្រាំកក់ខេត្តតាកែវនៅថ្ងៃអាទិត្យទី24ខាងមុខនេះ